ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញនៅវិធីប្រឡាក់សាច់តាមបែបថ្មីតាមធម្មតាបងប្អូនដាក់គ្រឿងគ្រៅចូលទៅក្នុងសាច់រួចច្របាច់វាដើម្បីផ្អាប់ទុកតែពេលនេះយើងធ្វើរបៀបផ្សេងគឺគ្រឿងគ្រៅទាំងអស់ដាក់ចូលទៅក្នុងទឹកចំណែកខ្ទឹមសនិងខ្ទឹមក្រហមនិងគល់ស្លឹកគ្រៃយើងយកទៅកិនឲ្យម៉ត់រួចច្របាច់យកតែទឹកប៉ុណ្ណោះការធ្វើបែបនេះគឺធ្វើឲ្យរសជាតិនោះវាឈ្ងុយឈ្ងុយគ្រឿងរយៈពេលដែលយើងប្រឡាក់សាច់នោះគឺត្រូវប្រើរយៈពេលពី4ទៅ5ម៉ោងដំណាក់កាលចុងក្រោយគឺយើងត្រូវតែប្រើប្រេងឬក៏ខ្លាញ់ជ្រូកដាក់ចូលទៅក្នុងសាច់មុនពេលដែលយើងយកទៅចម្អិនសូមអរគុណសូមជម្រាបលាសូមបងប្អូនជួយចុច like និង share ឲ្យខ្ញុំផង